ទៅអឺទ្រឹធំហ្នឹងងងងងស្រងងងងមកថៃភ្លឹកប្រាក់មកបាទមកដល់ហើយបាទ10ព្រីជើងខ្ញុំទូចត្រៃឆ្លាំងបាទទូចឆ្លាំងពងរៀបចំដាក់លោះនេះវត្តមកអើយអានេះវាស៊ីផ្លែតូចលេខ10អត់ទៅអឺអេងដាក់ដូរផ្លែតូចបន្ទូលហាយើងហើយចូលត្រង់លុកដាក់ទឹកឲ្យហ្នឹងខ្ញុំផ្លែតអូវ៉ាន់ទឹកធ្លាក tiết này à, xin mà nó tiết mơ này đó nó rụt luôn nè ai see the attack ah
មកធំធំអីយ៉ាអឺណាត្រឹះត្រឹះធំធំធំចឹងលមមញ៉ាំអឺជាប់ឲ្យវែងតិចពីដាច់ចូលចូលត្រង់ចូលត្រង់ខ្លួនផ្លុកអូបងប្អូនមើលនេះកំអែភ្នំភ្លើងវាហូរមកវាតាក់ជាមួយស្អីមួយអីដូចផូស៊ីលមាន30យ៉ាងមកនេះហ្មកែវហ្នឹងត្បូងអានភ្លើងវាហូរវាតាក់ជាមួយស្អីស្អីអស់ហ្នឹងមូមានមានច្រើនមុខទាំងស្អីខ្លះនេះគុជទៀតគុជពេញគុជឯងហូរមកជាប់មួយអីនេះនឹងមកម៉ែខ្ញុំភ្លើងមើលថ្មថ្មសារថ្មកម៉ែខ្ញុំភ្លើងមានដបងមានអីជាប់នឹងច្រើនណាអូនេះទឹកជ្រោះធ្លាក់មកហូរអានេះកម៉ែខ្ញុំភ្លើងចាស់ទូត្រីមិនសូវស៊ីយើងទៅបបក់ត្រីម្ដងមើលត្រីស្រែស្រែងងំបាទជម្រាបសួរបងប្អូនបងប្អូនមកចង់បានលុយអាប់បងប្អូនចង់បានលុយអាប់នឹងផ្លែបបាក់ត្រីបងប្អូនតាក់ទងតាមលេខទូរស័ព្ទនេះមកបាទហើយបងប្អូនជួយ Subscribe និងចុចរូបកណ្ដឹងគន់ជាកម្លាំងចិត្តនៃការធ្វើវីដេអូឲ្យបងប្អូនមើលកំសាន្តបាទបងប្អូនចង់បានលុយអប់និងផ្លែបបកត្រីបងប្អូនដាក់ទូរស័ព្ទតាមលេខទូរស័ព្ទនឹងមកសូមអរគុណច្រើនត្រីស្រែស្រែងងងហ្នឹងងងជាប់ចកាខ្រមប៊ី7អាចជាប់ចកាខ្រមរួច
មកជុំដានអត់រួចទេមកវាស្រែងិចឡើងមកផ្លែតអីចឹងទៅគាត់ថៃលេងផ្លែតចឹងទៅញ៉ែមុំស្ងាញ់មកលងស្រីស្រងអងត្រៃត្រៃងោមត្រៃងងត្រៃងងបាក់ត្រៃបានត្រៃហើយបានទេក្រុកតើអត់អានឹងគ្រប់ទីក្តៅកញ្ចក់ថតកើតនេះ
ាក់ភ័យភ្លឹកប្រាក់មកចូលការក្រុមនេះរួចមកចូលដានរួចបាទបោះនេះបាទបាទអូទូជាបងអូយចំទៅវិញទូទៅឆ្លាំងអត់បានមកបក់បានវិញបានមិនមើមប្រហែលត្រីដែរអូអែមណាស់ណាបឹងឲ្យឆ្លាស់ឆែងបឹងបាទទៅនេះតិចអាទៅនោះតិចបានមករួចមក